Microsoft ផ្ដួល Apple ខ្លាចជាក្រុមហ៊ុនមានតម្លៃថ្លៃបំផុតលើពិភពលោក ស្រទន់ ស្រស់ស្រាយទាំងអស់គ្នា វឌ្ឍនៈ Premium Life ក្រុមហ៊ុន Microsoft បានផ្ដួលក្រុមហ៊ុន Apple ខ្លាចជាក្រុមហ៊ុនដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោក បន្ទាប់ពីក្រុមវិនិយោគ សម្រាប់ចាក់លុយបណ្ដាក់ទុន ក្រៅក្រុមហ៊ុនខ្នាតយក្សអាមេរិកមួយនេះ ប្រកាសពីគម្រោងផលិតបច្ចេកវិទ្យា AI ពេញទំហឹង យោងតាមការចុះផ្សាយពីសារព័ត៌មាន Reuters បានបង្ហាញថាការផ្ដោតសំខាន់ទៅលើបច្ចេកវិទ្យា AI បានអូសទាញក្រុមវិនិយោគិនជាច្រើនមកបណ្ដាក់ទុនជាមួយនឹង Microsoft ដែលជាសញ្ញាណល្អធ្វើឲ្យតម្លៃហ៊ុនរបស់ពួកគេកើនឡើងជាលំដាប់ បច្ចុប្បន្ននេះតម្លៃមូលធនទីផ្សាររបស់ក្រុមហ៊ុន Microsoft មានរហូតដល់ 2.887 ត្រីលានដុល្លារ ស្របពេលក្រុមហ៊ុន Apple មានមូលធនទីផ្សារប្រមាណ 2.874 ត្រីលានដុល្លារ នេះបន្តរបាយការណ៍ពីវិទ្យាស្ថានស្រាវជ្រាវ Alzec កត្តាដែលធ្វើឲ្យក្រុមហ៊ុន Apple របូតនេះជាក្រុមហ៊ុនមានតម្លៃថ្លៃបំផុតនៅលើលោក គឺបណ្ដាលមកពីហានិភ័យនៃតម្រូវការនៅក្នុងប្រទេសចិន ដែលបច្ចុប្បន្ននេះអត្រាលក់របស់ក្រុមហ៊ុនខ្នាតយក្សអាមេរិក កំពុងមានការធ្លាក់ចុះជាខ្លាំង នៅទីផ្សារទូរស័ព្ទធំបំផុតនៅលើសកលលោក ស្រទន់ ស្រស់ស្រាយទាំងអស់គ្នា វឌ្ឍនៈ Premium Life